វីវរហើយតារាកំពូលរបស់ស្ពឺម្នាក់មានគម្រោងដើរចេញពីក្រុមប្រសិនណាបើក្លឹបបរាជ័យនៅក្នុងការឈ្នះពានរង្វាន់ឬក៏មិនអាចលេងនៅក្នុងពានរង្វាន់ UEFA Champions League យោងទៅតាមរបាយការណ៍ចុងក្រោយមួយក៏បានដឹងថាកីឡាករ Harry Kane នឹងសម្រេចចិត្តចាក់ចេញពីក្លឹប Tottenham Hotspur ប្រសិនណាបើក្លឹបបរាជ័យនៅក្នុងការឈ្នះពានរង្វាន់ណាមួយឬក៏មិនបានចូលលេងនៅក្នុងពានរង្វាន់ UEFA Champions League នារដូវកាលក្រោយនេះនោះទេគួរបញ្ជាក់ផងដែរថា Harry Kane កំពុងតែសម្រាប់ព្យាបាលរបួសសរសៃពួរហើយប្រហែលជាមិនអាចបង្ហាញខ្លួនសម្រាប់ក្រុម Spurs ម្ដងទៀតនោះទេសម្រាប់រដូវកាលដែលនៅសេសសល់ជាស្ដែង Harry Kane ទំនងជាមានតម្លៃខ្លួនប្រមាណជា100លានផោននៅក្នុងទីផ្សារដោះដូរកីឡាករនារដូវក្តៅខាងមុខនេះហើយរបាយការណ៍ពីសារព័ត៌មានបានអះអាងថាលោក José Mourinho និងប្រធានលោក Daniel Levy នឹងត្រូវបង្ខំចិត្តបញ្ចុះបញ្ចូលឲ្យខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះស្នាក់នៅក្លឹបបន្តប្រសិនណាបើពួកគេមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ការប្រកួតក្របខ័ណ្ឌ Champions League នារដូវកាលក្រោយមិនតែប៉ុណ្ណោះបច្ចុប្បន្នក្រុម Tottenham Hotspur កំពុងតែនៅចំណាត់ថ្នាក់លេខ7នៅក្នុងតារាង Premier League ដែលមាន5ពិន្ទុតាមពីក្រោយក្រុម Chelsea ដែលស្ថិតនៅចំណាត់ថ្នាក់លេខ4ប៉ុន្តែពួកគេបានឈ្នះ3ប្រកួតចុងក្រោយជាប់គ្នាManchester United នឹងត្រូវប្រឈមមុខជាមួយនឹងក្រុម Atletico Madrid នៅក្នុងការចុះហត្ថលេខាទៅលើតារាឆ្នើម Barcelona ម្នាក់ក្រុមអេសាយក្រហម Manchester United បានចុះហត្ថលេខាទៅលើកីឡាករ Bruno Fernandes មកកាន់ក្រុមរបស់ពួកគេនៅក្នុងខែមករាកន្លងទៅប៉ុន្តែជាមួយនឹងពាក្យចចាមរាមអំពីការចាក់ចេញរបស់កីឡាករ Paul Pogba ធ្វើឲ្យក្លឹបនៅ Premier League មួយនេះបានត្រៀមខ្លួនរួចជាស្រេចដើម្បីស្វែងរកនៅជម្រើសផ្សេងមួយទៀតហើយវាត្រូវបានគេយល់ឃើញថាកីឡាករអាយវ៉ាន់រាគីតិចរបស់ក្រុមបាសេឡូណាស្ថិតនៅក្នុងគោលដៅកំពូលរបស់ពួកគេគួរបញ្ជាក់ផងដែរថាកីឡាករសញ្ជាតិក្រូអាតរូបនេះត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងពីការផ្លាស់ចេញពីទឹកដីខាមនូមួយរយៈពេលចុងក្រោយនេះហើយវាត្រូវបានយល់ថាកីឡាករក្រុម Atletico Madrid ក៏បានបង្ហាញពីចំណាប់អារម្មណ៍នៅក្នុងការចង់ចុះហត្ថលេខាទៅលើខ្សែបម្រើរូបនេះផងដែរលើសពីនេះទៅទៀតបើតាមរបាយការណ៍ Express ក៏បានជឿជាក់ថាក្រុម Manchester United នឹងត្រូវប្រជែងជាមួយនឹងក្លឹបនៅ La Liga មួយនេះសម្រាប់ការចុះហត្ថលេខាទៅលើ Rakitic មិនតែប៉ុណ្ណោះរបាយការណ៍មួយក៏បានអះអាងទៀតថាAtletico Madrid បានតាក់ទងជាមួយនឹងទីភ្នាក់ងាររបស់កីឡាករ Rakitic រួចហើយផងដែរចំពេលដែលសារព័ត៌មាន ESPN បានរាយការណ៍ថាក្លឹប Barcelona បានត្រៀមខ្លួនរួចជាស្រេចដើម្បីកីឡាកររូបនេះចេញនៅក្នុងតម្លៃខ្លួន17លានផោនលោក Pep Guardiola បានបើកផ្លូវឲ្យតារាឆ្នើម Manchester City ម្នាក់ជាអ្នកសម្រេចចិត្តទៅលើអនាគតរបស់ខ្លួនឯងនារដូវក្តៅខាងមុខនេះគ្រូបង្វឹកលោក Pep Guardiola ក៏បានធ្វើការបើកចំហនៅក្នុងការលក់ខ្សែប្រយុទ្ធកីឡាករ Jesus របស់ក្រុម Manchester City ចេញនារដូវក្តៅនេះ
ប៉ុន្តែលោកគឺនឹងផ្ដល់សិទ្ធឲ្យខ្សែប្រយុទ្ធប្រេស៊ីលរូបនេះគឺជាអ្នកសម្រេចចិត្តដោយខ្លួនឯងគួរបញ្ជាក់ផងដែរថាកីឡាករវ័យ22ឆ្នាំរូបនេះបានចុះកុងត្រាជាមួយនឹង Manchester City នៅក្នុងឆ្នាំ2017ហើយក្លឹបបានចាត់ទុកខ្សែប្រយុទ្ធរូបនេះជាអ្នកជំនួសតំណែងដ៏ស័ក្តិសមមួយរូបសម្រាប់កីឡាករ Sergio Aguero តែទោះបីជាយ៉ាងណាទម្រង់លេងដ៏គួរឲ្យចាប់អារម្មណ៍របស់ Aguero នៅឯទឹកដីរបស់ Manchester City បានរារាំងឱកាសរបស់ Jesus ដោយអាចធ្វើឲ្យរូបគេមានការបង្ហាញខ្លួនត្រឹមតែ13ប្រកួតតែប៉ុណ្ណោះនៅក្នុងជម្រើសដំបូងនៅក្នុងក្របខ័ណ្ឌ Premier League នារដូវកាលនេះហើយយ៉ាងណាមិញដោយឃើញអំពីភាពខ្វះខាតនៅក្នុងការចូលលេងរបស់ខ្លួនក៏បានធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗដូចជា Juventus ជាដើមគណៈដែលរបាយការណ៍ពីសារព័ត៌មាន Metro ក៏បានបញ្ជាក់ថាក្លឹបជាតិនៅឯក្របខ័ណ្ឌ Serie A មួយនេះបានបញ្ជូនក្រុមការងាររបស់ខ្លួនដើម្បីទៅមើលការប្រកួតរបស់ Jesus អំឡុងការប្រកួតទល់ជាមួយនឹងក្រុម West Ham ជាស្ដែងលោក Pep Guardiola គឺជាអ្នកគ្រប់គ្រងដ៏ធំមួយរបស់កីឡាករ Jesus ប៉ុន្តែលោកគ្មានវិធីសាស្ត្រណាមួយដើម្បីបង្ខំឲ្យកីឡាកររូបនេះស្នាក់នៅក្លឹបបន្តនោះទេទូយ៉ាងដូចជាការបើកផ្លូវទៅដល់កីឡាករ Sancho ដើម្បីធ្វើការសម្រេចចិត្តចំពោះអនាគតរបស់គេផងដែរហាងមីនី BBQ សាច់អាំងទឹកកាពិមានសាច់ជាច្រើនប្រភេទស្រស់ស្រស់ថ្មីថ្មីនិងមានរសជាតិឈ្ងុយឆ្ងាញ់ដែលស័ក្តិសមនឹងការបង្កើតនូវកម្មវិធីជប់លៀងឬក៏ខួបកំណើតផ្សេងផ្សេងហាងមីនី BBQ សាច់អាំងទឹកកាពិមាន3សាខាដែលសាខាទី1នៅសន្ធមុខក្រៅសាលាអាស៊ីអឺរ៉ុបថ្មីសាខាទី2គឺនៅជាប់នឹងផ្សារស្ទប់សាដៃហុយសាខាទី3លោកចូសេម៉ូរីញ៉ូបានប្រាប់មេធំរបស់ក្លឹបស្ពើអរ៉ាស់យកទៅរវាងពានរង្វាន់ពីរនេះដែលខ្លួនខំម្ដងទាំងពីរមិនកើតទេក្រោយធ្លាក់ចេញពី FA Cup ដែលចាញ់បាល់ថែមម៉ោងពេលនឹងទីទល់នឹង Norway កាលពីយប់មិញអ្នកចាត់ការក្រុមមន់ខ្នៃមាសលោកចូសេម៉ូរីញ៉ូក៏បានបញ្ជាក់ប្រាប់ជាមុនថាខ្លួនគឺបានជួលដំណឹងទៅកាន់ថ្នាក់លើជាន់ខ្ពស់របស់ក្លឹបហើយពីការសម្រេចចិត្តរវាងការប៉ះប៊ឺនស្លីឬក៏ប៉ះក្រុម RB ការតតាំងជាមួយនឹងប៊ឺនស្លីនៅឯ Premier League គឺធ្វើឡើងនៅក្នុងគោលដៅត្រឹមរំកិលទៅចំណាត់ថ្នាក់ល្អមួយព្រោះបើប្រជែងពៀនគឺមិនអាចនោះទេព្រោះគម្លាតពិន្ទុគឺធៀបទៅនឹងក្រុមកំពូលតារាងគឺមន់ខ្នៃមាសនៅក្រោយក្រុមហង្គក្រហម Liverpool រហូតដល់39ពិន្ទុទៅហើយនៅក្នុងរដូវកាលនេះរីអានៅ UEFA Champions League កាលពីជើងទី1មន់ខ្នៃមាសគឺបានចាញ់នៅក្នុងដី 1-0 ខណៈដែលជើងទី2របស់ក្រុមលោកចូសេម៉ូរីញ៉ូគឺត្រូវខិតខំខ្លាំងជាចាំបាច់ប្រសិនណាបើចង់ឈ្មោះទៅចាប់ឱកាសប្រជែងពានរង្វាន់អឺរ៉ុបសារជាថ្មីដោយឡែកគម្លាតនៃការលេងរវាងជំនួបទាំងពីរគឺឃ្លាតឆ្ងាយពីគ្នាត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះដែលយ៉ាងឲ្យកីឡាករគឺមិនអាចលេងបានពេញជើងទាំងពីរប្រកួតបានឡើយនៅក្នុងលទ្ធផលចាញ់1-0គឺទាមទារឲ្យក្រុម Tottenham Hotspur ចាំបាច់ត្រូវតែយកឈ្នះលើសពីមួយគ្រាប់តែបើករណី Spurs ស៊ីក្រុម RB នៅក្នុងដីវិញ1-0ក៏នឹងមានការបន្ថែមម៉ោងឬក៏រហូតដល់បាល់ពេលនឹងទីថែមទៀតផងច
ជំនួបចាប្រៃទម្លាក់មន់ស្រុកកាលពីយប់មិញកីឡាករធ្វើទាំង Ham Hotspur រូបនេះមានពិន្ទុអន់ជាងគេក្រុម Norwich City បានយកឈ្នះទៅលើក្រុមTottenham Hotspur នាលទ្ធផល 4-3 ដោយការថែមម៉ោងបាល់ពេលនឹងទី1ស្មើពេញម៉ោងការធ្លាក់ចេញពី FA Cup របស់មន់ខ្នៃមៀក៏បានធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះវាគឺជាលទ្ធផលនឹងមិននឹកស្មានដល់ខណៈដែល Arsenal និង Manchester City គេបានកក់កៅអីឡើងទៅវគ្គបន្ទាប់ពេលប៉ះក្រុមឯកជនបើក្រឡេកទៅមើលការវាយតម្លៃពីពិន្ទុកីឡាករចេញពី Who Score ក៏បានចុចឈ្មោះនៅខ្សែប្រយុទ្ធមួយរូបដែលបង្ហាញទម្រង់លេងអន់បំផុតនៅក្នុងការប្រកួតនោះគឺកីឡាករជួរមុខកីឡាករប៉ារ៉ុតដែលបានពិន្ទុទាបជាងគេពលគឺបានត្រឹមតែ 5.6 តែប៉ុណ្ណោះដោយឡែកអ្នកចាំទី Vorm ដែលផ្លត់ស្នៀតបង្កកំហុសជាអ្នកទទួលបានពិន្ទុទាបលំដាប់ទី2គឺ 6.2 ពិន្ទុនិងកីឡាករដែលបានឈ្នះ MOTM គឺធ្លាក់ទៅលើខ្សែការពារស្លាប់គឺ Lewis របស់ក្លឹប Norwich City ដែលបានពិន្ទុខ្ពស់រហូតដល់ 8.6 ពិន្ទុឯណោះគួររំលឹកផងដែរថា Spurs ហាក់បាត់បង់កីឡាករសំខាន់ជាច្រើននៅលើទីលានពលគឺនៅតំបន់ប្រយុទ្ធនោះផ្ទាល់តែម្ដងដែលតារាឆ្នើម Hurricane និង Hoymelson កំពុងតែស្ថិតនៅក្នុងការព្យាបាលរបួសនៅឡើយទេបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ